សារព័ត៌មាននៅអឺរ៉ុបជាច្រើនចុះផ្សាយពីឃើញមានសូនីតានៅកំរាព្រំក្រហមទីក្រុងកានការបង្ហាញខ្លួនលើកំរាព្រំក្រហម Cannes Film Festival ឆ្នាំ2024របស់មានសូនីតាទទួលបានការចាប់អារម្មណ៍ខ្លាំងទាំងក្នុងនិងក្រៅប្រទេសដោយសារឈុតដែលតារាសម្ដែងកម្ពុជារូបនេះក្រុងចូលរួមពិតជាស្រស់ស្អាតនិងប្លែកមិនធ្លាប់ឃើញពីមុនមកវត្តមានមានសូនីតាធ្វើឲ្យអ្នកគាំទ្រកម្ពុជាមានមោទនភាពខ្លាំងទាំងឈុតទាំងការរៀបចំខ្លួនរឹកពីដំណើរគឺស័ក្តិសមដែលទទួលបានឱកាសចូលរួមក្នុងព្រឹត្តិការណ៍លំដាប់ពិភពលោក Cannes Film Festival 2024រូបភាពនិងវីដេអូតារាស្រីថ្មីច្រើនពឺរូបនេះត្រូវបានផ្សព្វផ្សាយជាច្រើនហោហែហើយមិនត្រឹមតែព័ត៌មានក្នុងស្រុកយើងប៉ុណ្ណោះទេដែលចុះផ្សាយសារព័ត៌មានធំធំនៅអឺរ៉ុបបានសរសេរអត្ថបទទាក់ទងនឹងការបង្ហាញខ្លួនរបស់តារាកម្ពុជារូបនេះជាច្រើនក្នុងនោះ website Daily Maverick របស់ African ត្បូងបានសរសេរពីមានសូនីតាដែលនៅក្នុងអត្ថបទមានប្រមូលផ្ដុំតារាប្រុសស្រីល្បីៗជាច្រើនរូបទៀតចំណែកណៃម៉ាទីនសារព័ត៌មានបារាំងបានរៀបរាប់ថានារីវ័យក្មេងម្នាក់បង្ហាញខ្លួនក្នុងរូបវែងពណ៌បៃតងដ៏គួរឲ្យភ្ញាក់ផ្អើលប៉ុន្តែមានអត្តន័យហើយស្អាតខ្លាំងក្នុងនោះណៃម៉ាទីនបានបន្ថែមថាដឹងអត់ថានារីណាដើរលើកំរាព្រំក្រហមជាមួយកន្ទុយរូបដ៏វែងជាងគេនៅក្នុងការដើរលើកំរាព្រំក្រហមឆ្នាំនេះអ្នកណាមានរូបវែងជាងតារាកម្ពុជាមួយរូបបានមកដល់លើកំរាព្រំក្រហមក្នុងសម្លៀកបំពាក់ដែលនិយាយពីប្រទេសរបស់ខ្លួនគឺអត្តសញ្ញាណខ្មែរពិតជាស្នាដៃដ៏គួរឲ្យកត់សម្គាល់មួយនិយាយត្រង់មិនទាន់អស់ឡើយកាសែតដ៏ធំរបស់អង់គ្លេស Daily Mail ក៏បានបង្ហាញរូបនិងឈ្មោះមានសូនីតានៅក្នុងអត្ថបទខ្លួនផងដែរក្រៅពីនោះក៏មានគេហទំព័រ 24satan.hr របស់ប្រទេសក្រូអាតបានសរសេរអត្ថបទសរសើរមានសូនីតាបែបនេះថាអ្នកមិនធ្លាប់ឃើញការស្លៀកពាក់បែបនេះពីមុនមកតារាសម្ដែងកម្ពុជាធ្វើឲ្យគេអាយភ្ញាក់ផ្អើលលើកំរាព្រំក្រហមនៅទីក្រុងកានក្នុងអត្ថបទសារព័ត៌មានក្រូអាតនោះបានបន្ថែមទៀតថាមានសូនីតាស្លៀកឈុតខ្មែរចូលរួមកម្មវិធីមហោស្រពទីក្រុងកានមានសូនីតាវ័យ34ឆ្នាំដែលថ្មីនេះបានបង្ហាញខ្លួនក្នុងកម្មវិធីមហោស្រពភាពយន្តទីក្រុងកានលើកទី77ក្នុងសម្លៀកបំពាក់ដែលបំផុសគំនិតពីវប្បធម៌របស់ប្រទេសខ្លួននៅមានសារព័ត៌មានជាច្រើនទៀតដែលបានចុះផ្សាយនិងចាប់អារម្មណ៍ចំពោះវត្តមានមានសូនីតានេះកម្មវិធីដ៏អស្ចារ្យនោះមានដូចជាសារព័ត៌មាន Voicey Lozek Reuters Caleb Mafia Blazek និងស្ថាប័នថតរូបល្បីៗសុទ្ធតែផ្ដិតយករូបភាពនាងស្ទឹងតែទាំងអស់សម្រាប់វត្តមានតារាសម្ដែងកម្ពុជាមានសូនីតានៅកំរាព្រំក្រហមមហោស្រពភាពយន្តទីក្រុងកានគឺជាការចូលរួមសម្ពោធរឿង Parthenope រាជនីក្រមាលើកំរាព្រំក្រហមទីក្រុងកាននេះជារហស្សនាមថ្មីដែលគេផ្ដល់ជូនមានសូនីតាតួឯកស្រីរឿងមេឆាបានក្រងឈុតរាជនីក្រមាជន់ខ្មែរសម្រាប់អត្តន័យវិញពិតជាជ្រាលជ្រៅខ្លាំងណាស់រាជនីចង់សម្ដែងទៅលើស្ត្រីដែលមានឋានៈនិងសម្លេងមានឥទ្ធិពលរូបមួយនេះមានបោកបញ្ចូលជាមួយអត្តសញ្ញាណខ្មែរជាច្រើនជាមួយនឹងការច្នៃប្រឌិតបែបសម័យទំនើបការដិនត្បូងជាច្រើនលាយជាមួយនឹងបុរាណដែលពិតជាអស្ចារ្យខ្លាំងស្ទើរតែមិនអាចគណនាបាន